ថតរួចជាងមុននេះពីរនាក់ក៏សល់3វីដេអូទៅតាមភាពរហូតដែរពេលដេកមកដល់យើងមកខ្ញុំមកដល់ដេកទៅយើងថតរហូតពីរនាក់ក៏សល់គេដេញថតអស់នៅសល់តែពីរនាក់ក៏សល់អស់ឡើងបើបាន3វីដេអូទៅដល់បាន3នាក់ Thank you.
뒤로 봐봐. 没。没有。钱呢？不够。